Mike, เอาสลักตาลาบำตวนเลียนสองสาโจรมอนแน่อับจึงแก้วันดาเวยเฮ้ออนก็จังนี่นาញូលអោអូនណៃកុំក៏ចាន់ពេកញូលអោរត់ចាន់មែនបងនេះណាវ៉ៃគីអីគីអីគីតាខោអ៊ូពនអង្កាមម៉ូបាយលសោនស៍អេបេសសួរខ្ញុំថាហេតុអីពេលដែលគេចូលសួរហាញក្រៅពីមនុស្សប្រុសម្នាក់ហ្នឹងហេតុអីក៏ហាញអត់យកគេខ្ញុំចង់ប្រាប់ថាខ្ញុំធ្វើតាមបេះដូងខ្លួនឯងបើសិនជាការរងចាំរបស់ខ្ញុំចំពោះមនុស្សប្រុសម្នាក់ហ្នឹងមិនអាចទៅមុខក៏ខ្ញុំអត់ស្ដាយខ້ອຍចង់ឲ្យខ្ញុំឈឺចាប់យកមនុស្សស្រីដែលល្អជាងខ្ញុំស្រឡាញ់យើងជាងខ្ញុំអាហ្នឹងបានខ្ញុំឈឺចាប់ប៉ុន្តែបើយកមនុស្សស្រីប្រភេទហ្នឹងមកខ្ញុំអត់មានឈឺចាប់ទេតែខ្ញុំមានតែចង់សើចអ្នកឯងធ្វើអីខ្ញុំអត់ចាញ់ទេ3ឆ្នាំហើយ3ឆ្នាំហើយអ្នកឯងព្យាយាមធ្វើអីខ្ញុំតែធ្វើអីខ្ញុំមិនបានមិនមែនខ្ញុំខ្លាំងទេអ្នកឯងវាអន់អន់ហ្មងចង់ឲ្យថាចឹងហ្អីអន់ណាស់សង្សារចូលមកអ្នកអប់ចង្កេះវ៉ាន់ដា